បាទសូមគោរពមកបងស្វាគមន៍មកកាន់ការ live នៅតម្រុយច្រកខ្មែរប្រចាំថ្ងៃបាទពុកមែងបងនៅកំពុងតាមដាននៅតម្រុយរបស់ admin តាមអ្នកថ្មីនៅចាស់សូមពុកមែងបងជួយជួយ like ហើយនិង subscribe ជារូបសញ្ញាកណ្ដឹងដល់ admin ផងដើម្បីជាកម្លាំងចិត្តហើយមួយវិញទៀតវានឹង load ចូលទៅក្នុងទូរស័ព្ទដៃពុកមែងបងពុកមែងបងនឹងបានតាមដាននៅតម្រុយរបស់ admin ប្រចាំថ្ងៃផងដែរបាទជាដំបូង admin មានលេខទូរស័ព្ទពិសេស4ក្រុមសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តនៅថ្ងៃនេះគឺមាន24 29 46 48ចំណែកលេខត្រេងលេខត្រេង48ប៉ុស AD បាទបងប្អូនឆ្លាញ់ពេញចិត្តនៅលេខណាមួយអាចយកទៅផ្សងសំណាងបានក្នុងថ្ងៃហ្នឹងបាទចំណែកលេខបន្តគឺលេខអូបងប្អូនគឺលេខពិសេសគឺមាន20គាត់អូ20គាត់40និង30អាចយកទៅអូបានក្នុងប៉ុស ABCD ក្នុងថ្ងៃហ្នឹងគឺភារយនឹងចេញខ្ពស់ដែរបងប្អូនចំណែកលេខបន្តគឺលេខធំលេខពិសេសបងប្អូនគឺមាន0 13គុណ4 45គុណ8 34គុណ6 48គុណបាទបងប្អូនឆ្លាញ់ពេញចិត្តនៅខ្ទង់ណាមួយលេខណាមួយមិនថា2លេខមិនថា3លេខលេខខ្ទង់អូអាចយកទៅផ្សងណាបានក្នុងថ្ងៃហ្នឹងព្រោះភាគរយវាចេញខ្ពស់ដែរក្នុងថ្ងៃនេះបាទយើងក្រោយក៏សូមអរគុណបងប្អូនដែលតាមដាននៅវីដេអូរបស់មីងពីដើមរហូតដល់ចប់ក៏សូមអរគុណបងប្អូនដែលជួយចុច like ហើយនិង subscribe ជារូបសញ្ញាកណ្ដឹងដាក់ admin ផងហើយក៏សូមជូនពរបងប្អូនសុខភាពល្អសំណាងល្អហើយជួបរង្វាន់គ្រប់គ្រប់គ្នាទាំង2លេខទាំង3លេខជាចុងក្រោយក៏សូមអរគុណជម្រាបលាជួបគ្នានៅវីដេអូបន្តទៀតអរគុណ